ទស្សនវិជ្ជាជាទីមេត្រីទីក្រុងហុងកុងដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលជំងឺកូវីដ-19នៅក្នុងទឹកដីរបស់ខ្លួននោះនៅថ្ងៃពុធសប្តាហ៍នេះអាជ្ញាធរនៃទីក្រុងហុងកុងបានប្រកាសមិនអនុញ្ញាតដំណើរមកពីប្រទេសចំនួន8ចូលមកក្នុងទឹកដីរបស់ខ្លួនឡើយនៅក្នុងរយៈពេល14ថ្ងៃពោលគឺចាប់ពីថ្ងៃទី8ខែមករានេះតទៅនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ីនហួរដែលបានចេញផ្សាយនៅថ្ងៃទី5ខែ
ថាអ្នកដំណើរទាំងឡាយនៅលើជើងហោះហើរមកពីប្រទេសចំនួន8និងមិនត្រូវបានអនុញ្ញាតឲ្យចូលឬចតនៅលើទឹកដីហុងកុងនោះទេសម្រាប់រយៈពេលដប៊ុនថ្ងៃរាប់ចាប់ពីថ្ងៃទី8ខែមករានេះតទៅនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មានចិនសិនហួរនៅថ្ងៃពុធទី5ខែមករាឆ្នាំ2022 ការប្រកាសពីបំរាមខាងលើធ្វើឡើងដោយប្រមុខរដ្ឋាភិបាលហុងកុងលោកស្រីខារីឡាំនៅឯសន្និសីទសារព័ត៌មានមួយលោកស្រីបញ្ជាក់ទៀតថាបំរាមនេះនឹងត្រូវអនុវត្តលើអ្នកដំណើរមកពីប្រទេសអូស្ត្រាលីចក្រភពអង់គ្លេសកាណាដាបារាំងឥណ្ឌាប៉ាគីស្ថានហ្វីលីពីននិងសហរដ្ឋអាមេរិកក្នុងនោះរួមបញ្ចូលទាំងអ្នកដំណើររងចាំបដូរជើងហោះហើរផងដែរបើតាមលោកស្រីខារីឡាំការសម្រេចចិត្តដាក់ចេញបំរាមធ្វើដំណើរខាងលើធ្វើឡើងដោយសារតែស្
មេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ